បាទឥឡូវយើងមើលលំហាត់កោណាអើបើសិនណាយើងឃើញតម្រង expo អញ្ចេះកុំទុកវាចោលមើលទៅមានពេលខ្លះលំហាត់វាស្រួលទេគាត់តែជំនួសតម្លៃលេខទៅចេញហ្នឹងណាអញ្ចឹងអូនមើលលំហាត់នេះរៀងអីគេរៀងកំណត់ហើយណាអញ្ចឹងអត់មានរៀងអីហើយរៀងកំណត់មិនបាច់ដាក់ថារៀងកំណត់បញ្ជាក់ប្រាប់គ្រូទេមិនបាច់ទេជំនួសលេខយកតែម្ដងតោះឥឡូវយើងជំនួសចូលតែម្ដងទៅពេលជំនួសហាមដាច់ខាតលេខសេ limit មកវិញហើយឲ្យតែជំនួសតម្លៃចូលលេខសេ limit ហើយអញ្ចឹងអានេះ e ស្គុណ0បូក1នៅលើ2អញ្ចឹងយើងដឹងហើយរូបមុនយើង e ស្គុណ0ស្មើប៉ុន្មាន 1 1ហើយធ្លាប់ជួបអាផ្សេងផ្សេងទៀតអាចមាន ln ដែរណាមានលំហាត់ខ្លះជំនួសទៅចេញ ln ដែរអញ្ចឹងឥឡូវឲ្យស្គាល់វាឲ្យ ln 1ស្មើប៉ុន្មាន ស្មើ0 ចុះបើ ln e ស្មើ1 បាទអញ្ចឹងអឺអានេះអាសាជួបដែរថ្នាក់សង្គមយើងណាមានលំហាត់ប្រឡងថ្នាក់ជាតិខ្លះគេដាក់ ln ដាក់អីមកជំនួសទៅចេញតម្លៃដូចគ្នាអញ្ចឹងយើងឲ្យយល់អាហ្នឹងអញ្ចឹងអានេះយើងបានប៉ុន្មាន1បូក1លើ2 2លើ2ស្មើប៉ុន្មាន1អញ្ចឹងដូចនេះបាទ limit x ខិតជិត0 e ស្គុណដក x បូក1ចែក2ស្មើ1បាទអញ្ចឹងអឺពួកយើងកត់ចូលណា